សូមគោរពជម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាក្តៅក្តៅទីបំផុតជនណែផ្ទះកំភ្លៀងនារីម្នាក់អុកគូដួលលើដីនោះត្រូវបានសមត្ថកិច្ចកំណត់មុខសញ្ញាបានហើយគឺជាបាទតើគឺជាអ្នកញាតអ្នកណាទៅបាទប្រិយមិត្តរបស់យើងលោកប្រកាសពីបានជ្រាបហើយនៅវីដេអូឃ្លីបនៅពេលថ្មីថ្មីនេះដោយបរិសុទ្ធម្នាក់បាទបើករថយន្តប៊ីតាគាបាទទៅលើនារីម្នាក់ដែលបានដើរលើផ្លូវហើយនារីម្នាក់នោះបានពោលពាក្យមួយចំនួនធ្វើឲ្យបរិសុទ្ធនោះទ្រាំមិនបានក៏បើកបាទទ្វាររថយន្តចេញមកក្រៅហើយបាននិយាយបាទពាក្យប៉ុន្មានម៉ាត់ទៅលើនារីរូបនោះបាទដោយបានជេរស្ដីឲ្យនារីរូបនោះផងដែររហូតដល់នារីរូបនោះជេរតបទៅវិញធ្វើឲ្យបរិសុទ្ធនោះខឹងសម្បាយកបាទខ្លួនជាមនុស្សប្រុសដើមទ្រូង5ហាត់បាទយកដៃទៅតែកំភ្លៀងទៅលើមនុស្សស្រីឡើងដួលអុកគូធ្វើឲ្យល្បីល្បាញពេញបណ្ដាសង្គមតែម្ដងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like កាលពីប៉ុន្មានម៉ោងមុននេះវីដេអូមួយត្រូវបានមជ្ឈដ្ឋានមហាជននៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook មានការខឹងសម្បារជាខ្លាំងដោយបរិសុទ្ធម្នាក់បានតែកំភ្លៀងទៅលើនារីម្នាក់រហូតដល់បាទគាត់ដួលអុកគូទៅលើនឹងផ្លូវថ្នល់តែម្ដងក្រោយពីតែកំភ្លៀងរួចបរោះបង្កហេតុរូបនេះក៏បានបើករថយន្តចេញពីកន្លែងកើតហេតុបាត់ទៅបាទតាមការនិយាយបញ្ជាក់អំពីបាទនារីជនរងគ្រោះខាងលើបានឲ្យដឹងថាមូលហេតុដំបូងនោះដោយសារតែឃើញរថយន្តបានបើកយ៉ាងលឿនបាទស្ទើរតែបុកទៅលើខ្លួនគាត់ដែលកំពុងតែដើរនៅទីនោះនារីរងគ្រោះក៏បានលាន់មាត់ថាប្រញាប់ទៅណាហេតុអ្វីក៏បើកលឿនម្ល៉េះនារីបាទរងគ្រោះរូបនេះបានបញ្ជាក់បន្ថែមទៀតថាក្រោយមកជនបង្កម្នាក់នោះក៏បានជេរមកលើបាទម្ដាយខ្លួនទើបនាងបាទក៏បានជេរទៅវិញស្រាប់តែបុរសខាងលើបាទដែលជាជនមង្កនោះធ្វើឲ្យបាទគាត់ខឹងសម្បាហើយគាត់បាទក៏ស្ទុះដើរមកផ្ទះកំភ្លៀងមួយកំភ្លៀងចំកណ្ដាលមុខរហូតដល់ថ្នាក់ដួលអុកគូតនៅនឹងផ្លូវថ្នល់តែម្ដងហើយថែមទាំងបាទបានបោះពាក្យសម្ដីទៀតថាចង់ទៅប្តឹងឯណាតទៅប្តឹងទៅដែលនេះគឺពិតជាទង្វើមួយដ៏ប្រៃផ្សៃបំផុតជុំវិញករណីខាងលើនេះដែរត្រូវបានបងស្រីបាទរបស់នារីរងគ្រោះដែលមានគណនី Facebook ឈ្មោះថាបាទ Bin with 2បាទបានបង្ហោះនៅវីដេអូកាមេរ៉ាសុវត្ថិភាពអមជាមួយនឹងផុសតាងដែលមានបាទថតរូបភិនភាជនបង្កនឹងស្លាកលេខរថយន្តរួមជាមួយនឹងខ្លឹមសាររៀបរាប់យ៉ាងដូចនេះថាសូមបងប្អូនបាទសមត្ថកិច្ចបាទជួយរកយុត្តិធម៌ឲ្យប្អូនស្រីខ្ញុំផងបរិសុទ្ធម្នាក់នេះត្រូវបាទបានប្រៅអំពើហិង្សាដាក់លើប្អូនខ្ញុំហើយដេញឲ្យទៅប្តឹងទៅណាក៏ប្តឹងទៅគាត់ប្រហែលជាអ្នកមានលុយមានអំណាចទើបបានគាត់ធ្វើអំពើខុសខើបែបនេះម្នាក់បាទដាក់អ្នកទុនខ្សោយលេខរថយន្តរបស់គាត់បាទលេខឡានជន់ដៃដល់គឺភ្នំពេញបាទ PAR បាទ PAR 3386សូមបញ្ជាក់ថ្ងៃកើតហេតុនេះគឺថ្ងៃអង្គារទី9ខែមេសាឆ្នាំ2019បាទសូមបញ្ជាក់ថាបាទលេខរថយន្តរបស់គាត់គឺបាទភ្នំពេញ PAR 3336បាទនេះគឺជាលេខរថយន្តបាទជនបង្កហេតុដែលជិះស្ទើរតែបុកគេហើយស្ទុះមកផ្ទះកំភ្លៀងគេទៅទៀតក្រោយពីមានការបង្ហោះនៅវីដេអូមួយនេះនៅលើបណ្ដាញសង្គម Facebook ក៏ត្រូវបានអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បាននាំគ្នាแชร์ចែករំលែកតៗគ្នាបង្កឲ្យផ្ទុះក៏ក្រើកជាខ្លាំងនឹងឈានទៅដល់បាទចោះអន្តរាគមន៍ពីសមាជិករហូតដល់កន្លែងកើតហេតុនឹងបានកំណត់នៅអត្តសញ្ញាណជនបង្កបានខាងលើរួចរាល់ហើយបាទតាមការបញ្ជាក់អំពីសមត្ថកិច្ចមានការអះអាងថារថយន្តដែលបាទបុរសម្នាក់ប្រៅអំពើហិង្សានេះបាទជិះគឺបានចោះបញ្ជីថាជាកម្មសិទ្ធិរបស់ក្រុមហ៊ុនមិនមែនបាទជាកម្មសិទ្ធិបុគ្គលនោះឡើយព្រោះតែហេតុនេះហើយទើបនាំឲ្យសមត្ថកិច្ចពិបាកកំណត់មុខសញ្ញារបស់ជនដែលប្រៅហិង្សាតែទោះជាយ៉ាងណាក៏ដោយតាមរយៈតម្រុយនេះគឺនឹងឈានទៅដល់កំណត់មុខសញ្ញារបស់បរិយាដែលប្រះហឹង្សានៅក្នុងពេលឆាប់ឆាប់នេះជាក់ជាមិនខាននោះទេសូមរំលឹកផងដែរថាចំពោះហេតុការណ៍
ករណីបាទដកអក្រក់នេះបានកើតឡើងនៅកាលពីថ្ងៃទី9បាទខែមេសាឆ្នាំ2019ប៉ុន្មានថ្ងៃមុននេះបន្តិចស្ថិតនៅក្នុងចំណុចបាទផ្លូវ100សាមសិបប្រាំមួយកែងនឹងផ្លូវ100បាទសុំទោសកែងនឹងផ្លូវដប់ប្រាំសង្កាត់ផ្សារកណ្ដាលទី1ខណ្ឌដូនពេញរាជធានីភ្នំពេញសូមរងចាំតាមដានបាទទាំងអស់គ្នាថាតើជនបង្កនេះអាចគេចផុតពី ច្បាប់ដែរឬទេឬយ៉ាងណាដូច្នេះយើងនឹងចាំមើលបន្តទៀតបាទបរិសដើមទ្រូងប្រាំហាត់លើកដៃវៃនារីម្នាក់បាទដែលគ្រាន់តែប្រើពាក្យមួយចំនួនបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLike ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា